ាគូចុងក្រោយទឹកទី1 round 1បាទទឹកទី1 round 1បាទអញ្ចឹងនេះថារារឿងមកលើកនេះគឺមកមិនលុំលុំទេគេដូរក្លឹបទៀតហើយមកខ្សែក្បាត់2ណាបងប្អូនបាទឥឡូវបងណយសង្ឃឹមថាថ្ងៃនេះគឺអាចស្រង់ដើមស្រង់កិត្តិយសបើថាអាចយកឈ្នះរារឿងដោយសន្លប់ឬក៏ដោយបន្ទុកគឺបងណយនឹងក៏ក្រើកសងវាណាយបងប្អូននៅបតាយ៉ាងណាបងណយចាញ់នៅតែបងប្អូនគ្រប់គ្រងឥឡូវទឹកទី1នេះគឺថាចង់បដួររារឿងតែម្ដងនេះបងណយបាទអញ្ញាកណ្ដាលកលុកមីរតនៈទាត់ក្រោមរារឿងឆ្មក់ស្ដាំមកបាទមិនភ្លេចទេម្ចាស់ឧបត្ថម្ភធំក្នុងកម្មវិធីគឺគ្រឿងយន្តកសិកម្មគូបូតាឡាំងពេញកម្លាំងចាប់អោបបារារឿងនេះ1ម៉ែត្រ8បាទពងណយ1ម៉ែត្រ7គាត់ណាប់បាត់ប្រសោតវងណយសេះច្បងហើយបាទ191ដងបាទវាយស្ដាំរារឿងស្ដាំរបស់វងណយកែងបុកឆ្វេងរបស់វងណយឥឡូវចាប់អត់ចង្គង់ទេបាទការជួបគ្នាមិនតិច2ឆ្នាំទេបាទទាត់មកជួងស្ដាំក៏ចង្គោបាទបានដៃទប់វងណយចូលវាយស្ដាំឆ្វេងបាទថ្ងៃនេះបងប្អូនលើកទឹកចិត្តច្រើនមែនទែនបាទសង្ឃឹមថាវងណយនឹងប្រឹងប្រែងបាទលោកឆ្វេងពីដៃកែងឆ្វេងចង្គង់ស្ដាំវងណយរារឿងពីមុនរារឿងលោកចាប់បាច់ឆៃឥឡូវមែនទេរារឿងសប្រសិទ្ធបាទលោកឆ្វេងរារឿងវាយស្ដាំបាទចូលមកដៃស្ដាំរបស់រារឿងចង្គង់ឆ្វេងរារឿងអាញ៉ាកណ្ដាលប្រកួតទៀតលោកឆ្វេងវងណយចូលពីកែងបុកប៉ុន្តែអត់ចំទេចូលទៅកែងស្ដាប់បុកអាពីក្រោយអារារឿងអត់ទេបាទអត់ទេចាំចាំមើលបាទមុនរារឿងប៉ះមើលសភាប៉ាជក់ចិត្តមែនទេក៏ក្រៅសងវិញប៉ុន្តែចាញ់បន្ទូសភាទេណាសភាវាយឡើងលួយប៉ុន្តែរារឿងមិនងាយសន្លប់បាទសុំតែសារមែនទេប៉ាមិនងាយទេរារឿងនេះតែមើលប៉ះវងណយបើនិយាយរារឿងសាច់សន្លប់មិនដែរទេមិនងាយទេមិនងាយទេបាទមកវាយនៅស្រុកខ្មែរម្នាក់ឃើញរារឿងសន្លប់អត់ទេបាទអត់ទេឃើញតែបែកបងបងការប្រគួតបាទចាប់កាច់អញ្ញាកណ្ដាលលោកបៃរណៈមកបែកទឹកទី1វងណយថ្ងៃនេះឆ្លាក់ឆ្អឹងហើយបាទចាំមើលសិនចឹងមិនដាររហាសនិទ្ទេបាទបាទថាវងណយបាទឥឡូវធ្វើគូបង្គត់ទៅក្លឹបទៀតណាមិនធម្មតាទេចិត្តធ្វើគូបបាទ200ដងហើយចិត្តតែចិត្តគ្រប់2 round 2ទឹកទី2 round 2នាំមកជូនលោកអ្នកដល់ម៉ាស៊ីនសុទ្ធគូបតាសិទ្ធីខ្លាំងពេញកម្លាំងរារឿងកម្ពស់របស់គេ 1.81 អាហើយវងណយមិនធម្មតាទេ 1.70 រារឿងដេញវាយកែងខ្លួនរបស់វងណយគួរសមដែរបន្តែវងណយឡើយបិចគេខ្លាំងបំផុតកែងហ្នឹងហើយនេះកែងស្ដាប់វងណយតែត្រូវចាប់ហើយរារឿងសន្លប់របស់វងណយគឺជាប្រវត្តិសាស្ត្រហើយមួយស្ដាប់របស់វងណយវងណយរត់ចៃទៅហើយទៅហើយខែខ្លួនអើទៅជុំហើយទៅជុំហើយបាទវងណយបាទវងណយទៅមិញបាទទទួលរារឿងបានវងណយអាចស្ដារគេទៅយូរបាទអាចស្ដារគេទៅយូរបាទលើកមុខសន្លប់របស់អ៊ូឡាបាទឥឡូវមកប៉ះជាមួយរារឿងចាំមើលមើលតើក្រៅពីរារឿងវិញទៅបាត់ហើយលោកផាន់រាអើយបាទមែនរារឿងទៅមែនបាទបាទអត់អីរារឿងថាចំហូរនៅរឹងមាំដដែលគាត់ថាទៅមិញចង់ស្លុតតិចចាប់អោបញ្ញាកណ្ដាលបំបាយចេញតើរារឿងនេះបាទវងណយតើតាមានឱកាសធ្វើដូចមិញបានបានតើនៅគ្រៀកចាប់បោះរារឿងឡោះមួយនេះទៅហើយទុនហើយមួយជួយទៅហើយបាទខ្លាចតាមែនខ្លាចតាវងណយគុកពីទេតាវងណយមិនចាំបាយឈាមទៀតវិញវាន់នេះកែងត្រូវណាគាត់អត់ត្រូវទេបាទបាទតាពិតទួលមុនហើយបែបនេះទួលមុនដែរវងណយសាហាវម្ល៉េះទេសំតាសើនេះបើហៅថាអើយវងណយបដូរក្លឹបគេហៅស្នាគេទទួលរបស់គេមែនប
បាទមកជើងចុងក្រោយនេះពីត្រូវទៀតអត់ត្រូវបាទតែពិតត្រូវមកកាយដួលនេះកាយនេះសម្រាប់តែកាយនេះវងណ້ອຍដែលគេថាគេនឹងផ្ដួលរ៉ានេះផ្ដួលមែនបាទវងណ້ອຍមែនតើគេប្រាប់ខ្ញុំមុនឡើងសុំវិញគេថាគេនឹងផ្ដួលរ៉ារឿងបាទបាទគេនឹងផ្ដួលរ៉ារឿងផ្ដួលរ៉ារឿងមែនមែនផ្ដួលមែនអាសុំសរសើរមែនណាវងណ້ອຍបាទបងសាទរបានខ្លះខ្លះវងណ້ອຍតែបានផ្ដួលឲ្យដៃគូសន្លប់នៅក្នុងទឹកទី2មកសាទរវិញហើយ